អប្រេមឺរពំមីបន្ទាប់នេះគឺពាក់ព័ន្ធជាមួយនឹងបាទការរៀបចំនៅបាទការស្ពានកេឡាបាល់ទះបាទអេសស្រ័យបានស្ពានកេឡាបាល់បោះរដ្ឋាភិបាលកម្ពុជាបាទគេឃើញថាស្ពានបាល់បោះរដ្ឋាភិបាលកម្ពុជាបានលេចរូបរាងជាផ្លូវការក្រោមការដឹកនាំរបស់អៃដាមទេស្រតម न्त्री បាលីធុចស្ពានបាល់បោះរដ្ឋាភិបាលកម្ពុជាបានលេច រដ្ឋរៀបចេញជាផ្លូវការហើយក្រោយក៏កាត់អរិយពាក្យពេច10ឆ្នាំបន្ទាប់ពីសហព័ន្ធមួយនេះបានប្រកាសអៃដាមលីធុចទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអាញាថូមីនជាប្រធានសហព័ន្ធនៅថ្ងៃទី27ខែមីធុនាឆ្នាំ2022នេះនៅទីស្នាក់ការកណ្តាលរបស់ Prince Holding Group ពិធីអបអរសាទរនឹងប្រកាសជាផ្លូវការនៃក្បាលវិសិនឹកនឹកនួមសហព័ន្ធនេះធ្វើឡើងក្រោមអធិបតីភាពផ្ទាល់របស់អៃដាមលីធុចនិងមានការចូលរួមជាសក្ខីភាព ពីតំណាងអាញាធរកិឡារួមមានអៃដមវត្តចម្រើនរលិកាទីការกระทรวงទេសចរអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជានិងជាអគ្គលេខាធិការខេមសក់នឹងអៃដមអុកសូទីជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានកីឡាផងដែរលោកមួយស៊ឺហៅបែលដែលជាអគ្គលេខាធិការសហព័ន្ធបានឲ្យដឹងថាសហព័ន្ធបាល់បោះប្រទេសជួនវិការកម្ពុជាបានបង្កើតតាំងពីឆ្នាំ2012រហូតដល់ឆ្នាំ2020 เติบមានការទទួលស្គាល់សមាជិកភាពពីกระทรวงអប់រំយុវជននិងកីឡាប៉ុន្តែចាប់ពីក៏កើតរហូតមកសហព័ន្ធមិនមានប្រធានសហព័ន្ធនោះទេទើបតែថ្ងៃនេះដែលសហព័ន្ធទទួលបានកិត្តិយសក្នុងការស្ម័គ្រចិត្តដឹកនាំសហព័ន្ធពីសំណាក់អាយដាំទេសរដ្ឋមន្ត្រីលីធុញ នៅកាលនោះឯដាមវត្តចម្រើនក្នុងនាមអញ្ញាធរកេឡាបានសំដែងការសាស្តោចំពោះការសមាជិតដឹកនាំសហព័ន្ធបាល់បោះរាទេសជុនពិការកម្ពុជារបស់ឯដាមទេសរដ្ឋមន្ត្រីឲ្យឯដាមរំភងថាការលេចចែងជារូបភាពផ្លូវការរបស់សហព័ន្ធនិងមានប្រមុខថ្នាក់ដឹកនាំច្បាស់លាស់បែបនេះនឹងជម្រុញការអភិវឌ្ឍវិស័យបាល់បោះរាទេសជុនពិការកម្ពុជាឲ្យកាន់តែចម្រើនពិសេសក្នុងដំណើឈ្មោះទៅធ្វើជាម្ចាស់ផ្ទះអាស៊ានប៉ារ៉ាហ្គែមនាឆ្នាំ2023 លើពីនេះក្នុងនាមគណៈកម្មាធិការជាតិកីឡាខេមសក់ដែលទទួលបន្ទុកការងារបច្ចេកទេសរៀបចំការប្រកួតកីឡាស៊ីហ្គេមផងនិងអាស៊ានប៉ារ៉ាហ្គេមផងអៃដោមវត្តចម្រើនបានបញ្ជាក់ថានឹងពិនិត្យលទ្ធភាពដើម្បីជួយដល់ការរៀបចំនិងការអភិវឌ្ឍកីឡាករកីឡាករនីរាល់បរទេសជួនពីការនេះឲ្យកាន់តែរីចចម្រើនហើយអៃដោមក៏បានស្នើឲ្យអគ្គលេខាធិការសហព័ន្ធ ត្រូវត្រៀមខ្លួនប្រមូលផ្តុំវគ្គហាត់នៅមណ្ឌលប្រមូលផ្តុំវគ្គហាត់ក្រមជំនឿជាតិប៉ារ៉ាលីមពីកក្នុងពហុកីឡាឋានជាមដរឫជូសម្រាប់ត្រៀមធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះឆ្នាំ2023ខាងមុខនេះផងដែរជាមួយគ្នានេះអៃដាមរតអាដាមបាតិសរដ្ឋមន្ត្រីលីធុចបានសម្ដែងនៅសេចក្តីរីករាយនឹងការទទួលយកតំណែងជាប្រធានសហព័ន្ធបាល់បោះប្រទេសជួនពីកាកម្ពុជាដោយសេចក្តីបិចិត្តនឹងការស្រឡាញ់ដោយអៃដាមបានបង្ហាញនឹងការតាំងចិត្តខ្ពស់ ក្នុងការដឹកនាំនិងជំរុញការអភិវឌ្ឍកេឡាមួយនេះឲ្យកាន់តែរីចម្រើនស្របតាមយន្តការរបស់អាញាធិកកេឡាពិសេសក្រមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីលឹកកម្ពុជាវិស័យកេឡាជន់ពិការកម្ពុជាឲ្យបានស្មើមុខមាត់លើឆាកអន្តរជាតិពិសេសត្រៀមខ្លួនធ្វើម្ចាស់ផ្ទះការប្រកួតកេឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ឆ្នាំ2023ខាងមុខទន្ទឹមជាមួយនឹងការចាប់ផ្ដើមនៅរាជការថ្មីរបស់សហព័ន្ធបាល់បោះប្រទេសជ ជប៉ុនក៏បានបង្រាញនៅសម្បត្តិភាពកីឡាករកីឡាកានីជំរឹះចិត្តបាទបាល់បោះរដ្ឋាភិបាលកម្ពុជាដែលជប៉ុនបានខិតខំប្រមូលផ្ដុំនិងអភិវឌ្ឍកម្លាំងមកឲ្យក្លាប់បានចូលរួមការប្រកួតអន្តរជាតិពីពើកម្លាំងមកនិងជាធនធានត្រៀមការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមនៅកម្ពុជានេះឆ្នាំក្រោយផងដែរបាទនេះគឺជាជប៉ុនថ្មីមួយបាទជប៉ុនដែលមានលក្ខរូបរាងមានឋានៈដឹកនាំជាផ្លូវការប្រិមត្តប្រហេជាឆ្លប់ឃើញតែក្រុមបាល់បោះបាទ 6ទួលអស៊ីសាយ5ទួលនិង5ឬក៏3ទួលនិង3ដែលជាកីឡាបាល់បោះបាទក្រុមបាល់បោះជំនឿជាតិបាទជាដើមហ្នឹងដែរបាទព្រមិធទូរសេនីកជនជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពែពွန်ជាមួយនឹងការបង្កើតសាពានកីឡាបាល់បោះតិចជនវិការកម្ពុជាជាផ្លូវការ